Hello everybody, in this video, we're going to visit Taj Mahal in Agra, India. Okay, let's go. Vì thị trường như đời lý từ thị trường Agra miền trung ai chiêng pi rồi kilo mét ai dân từ người pi brick thuê đồng nào tam region crop giờ về này cả thuê đồng nào cứ và hai chia chất buôn màu ai vận tải dân thuê đồng nào tam play highway để nơi và thế hình địa dân khơi nhà hai về trần group đi cả lại là check mở Google Map đồ ra sai chìm cứ quạt quai chạm mà miền lơ miền crom đây cứ và như vậy thì thằng nhà bọn cái đôi cái ông dây cái ông bị đầu một chân cứ sabo hồ gì đó dương tới có tên đĩa và sân dương mình bàn từ Taj Mahal thế được dương ở bàn từ đĩa chẳng chẳng thế là trong video này dùng năng nòm để tạo khnhi từ mờ và sát Taj Mahal tạo khnhi đi cứ chia trò chơi từ hai vế dương chạp đam chơi từ hai vế cứ chia trò tại bờ chó được dương chuẩn bị nông bên từ cái vùng sau mà chẳng cứ đôi khnhi ai lâu nơi nơi đại dương thưa tận nơi bom man rồi cái lô đang bị ngay mà đo về đấy cứ sang thà group lâu để thưa tận nơi chẳng ai nắng cứ lang hay về đó admin là lâu chia lẽ cái nát lâu khai lâu đấy cứ ao để thưa tận nơi trên bị đi còng môi tới đi còng môi cứ lang hay về rồi vì thưa tầm là dạ về vào màn máu là cái cứ dùng châu mà cái lạnh chấm nót châu bắt tập tết ai miền cà phê miền ấy lộ trên này ha về bắc ai chẳng là bạn dễ bị cast thiết đôi không video nên những cứ việc tự chẹt ai chia buôn pram ong xà để chẹt mình đền chạy sai nhỉ video cắt đấy là dừng chập tam mặt đỏ trọ chồ nơi Taj Mahal cứ chữ làn cong chồ lạt cá đấy cứ kim miên rồi chồ nakis ni xem đẹp mặt tự tuôn chứ nhưng rồi chọc mà chỉ là nakis ni mặt to tầm nào từ căn trọ chồ anh cứ chia trọ chồ từ căn prasad Taj Mahal. Sau khi giải thích và nhớ vì bệnh tích cư ọt mình bao ngày thế của việc áp thì đôi chắc khai nóng việc khai thật chéo việc áp ọt mình bởi lưu bệnh tích đấy. Hãy subscribe cho kênh Ghiền Mì Gõ để không bỏ lỡ những video hấp dẫn.
ដល់នេះគឺជានៅខាងមុខច្រកចូលត្រូវតម្រង់ជួរតែដោយសារពួកខ្ញុំជាសិក្ខាកាមអញ្ចឹងគេមានច្រក VIP ចូលហើយពាក់ព័ន្ធនឹងការចូលទៅទៀតនេះគឺយើងអត់ចាំបាច់ទិញសវត្ថទេព្រោះខាងសាលាគេរៀបចំឲ្យយើងហើយពាក់ព័ន្ធនឹងមួយទៀតបងប្អូនដូចឃើញក្នុងរូបនេះអញ្ចឹងគឺពាក់ព័ន្ធនឹងសុវត្ថិភាពហ្នឹងគឺខ្លាំងមែនតើ check check គ្រប់កន្លែងប៉ូលីសគេត្រូវការ check គ្រប់ភ្ញៀវទាំងអស់ដែលចូលទៅកាន់ប្រាសាទហ្នឹងចូលមើលក្នុងក្រុមបាញ់ដាក់ក្នុងបន្ទាប់ពី check ហើយយើងចាំគ្នាមកជុំគ្នាសិនមកត្រូវ check ម្ដងម្ដងទៀតហើយបានចាប់ផ្ដើមដើរចូលហើយយើងមានឃើញ guy មួយគាត់ជាអ្នកប្រាប់ពីប្រវត្តិសាស្ត្រអីហ្នឹងតែមើលនេះនៅច្រកចូលនេះគឺច្រកផ្លូវដើរហ្នឹងគឺគេបិទជារូបភាពរូបភាពជាប្រវត្តិរបស់ប្រាសាទហ្នឹងតាំងពីដើមវាយ៉ាងម៉េចហ្នឹងគេមានរូបភាពសខ្មៅគេហ្នឹងហើយគាត់រៀបរាប់តាមដំណើររឿងមួយរហូតដល់តែអស់រូបភាពបានយើងចាប់ផ្ដើមចូលដល់ខ្លោងទ្វារប្រាសាទហ្នឹងហើយបរិវេណប្រាសាទតាជមហលហ្នឹងមិនមែនមានតែប្រាសាទសណាមួយទេគឺគូពិធំបាទនិយាយទៅវាខ្លោងទ្វារមួយតម្រាំចូលទៅដល់ប្រាសាទសហ្នឹងដូចយើងនៅអង្គរវត្តដែរចូលពីមួយទៅមួយហើយសូមបញ្ជាក់ថានេះអាប្រាសាទក្រហមនេះយើងស្មានថាវាជាស៊ីម៉ង់ជាឯកពិតជាថ្មដែរបាទនេះប្រាសាទក្រហមដែលយើងមើលឃើញហ្នឹងក៏ជាថ្មដែរប៉ុន្តែដោយសារខ្ញុំអត់ដឹងថាថ្មហ្នឹងជាប្រភេទអីមិនវាពណ៌ក្រហមហ៎ពីបងអមតោះទៅចិត្តបានដឹងមិនមែនជាស៊ីម៉ង់មិនមែនជាចង់និយាយថាសាងសង់ឡើងគឺសាងសង់រាប់រយឆ្នាំហើយហើយវាជាមិនមែនជាស៊ីម៉ង់គឺជាថ្មចង់បញ្ជាក់ថាវាគឺជាថ្មប៉ុន្តែថ្មហ្នឹងវាពណ៌ក្រហមយើងអត់ដឹងថាជាប្រភេទថ្មអីដែរយ៉ាងចឹងបានគេវាជាប់ជាគេហៅ World Wonder World Heritage ដែរដោយសារវាមានភាពប្រណិតហើយវាកសាងពីថ្មដំបូងឡើងយើងស្មានថាវាចាក់ស៊ីម៉ង់ចាក់អីហ្នឹងណាតោះតើឃើញផ្ទាល់ចឹងបានដឹងថាវាធ្វើពីថ្មហើយមានរចនាបថអីតាមបែបសិល្បៈបោះជនជាតិគេចឹងអានេះមុននឹងយើងចូលទៅគេគាត់ចាប់តាមរៀបរាប់បណ្ដាអានេះយើងចូលមកតណៈទៀតចូលមកតណៈទៀតបានយើងមកដល់តំបន់នេះហើយយើងអាចមើលតាជមហលពីចង្ហាយបានហើយយើងឈប់ថតរូបនៅកន្លែងនេះរួចរាល់អស់សិនបានយើងបន្តដំណើរទៅមុខទៀតហើយបើនិយាយពីប្រភពវិញគឺធំមែនតើបាទមានសួនមានអីនិយាយទៅអានេះគាត់កំពុងរៀបរាប់ពីប្រវត្តិរបស់ប្រាសាទតាជមហលហ្នឹងគឺសាងសង់ដោយគេហៅថាបច្ចាទរាជតែគាត់សាងសង់ប្រាសាទនេះគឺដើម្បីឧទ្ទិសដល់ភរិយាទី3របស់គាត់ដែលបានស្លាប់ទៅអញ្ចឹងគាត់ធ្វើប្រាសាទនឹងមួយទុកជាការរំលឹកទៅដល់ភរិយារបស់គាត់ហើយប្រាសាទនេះសាងសង់នៅសតវត្សទី17ឆ្នាំ1632ហើយតាមកាយគាត់ប្រាប់ថាភរិយាដែលបានស្លាប់នឹងនៅស្លាប់នៅឆ្នាំ1631ដល់1632គាត់ចាប់ដើមរៀបចំសាងសង់ខាងក្លងទ្វារមិញយើងឃើញប្រាសាទពណ៌ក្រហមដែលខ្ញុំថាធ្វើពីថ្មតែប្រាសាទតាជមហលពណ៌សនេះក៏មិនមែនធ្វើពីស៊ីម៉ង់ដែរក៏ជាថ្មដែរប៉ុន្តែជាថ្មម៉ាបហើយមុននឹងយើងចូលទៅខាងក្នុងគេឲ្យយើងពាក់ថង់ស្របលើស្បែកជើងព្រោះអីគេអត់ឲ្យពាក់ជើងទទេចូលដែរនេះគឺថ្មម៉ាបមិនមែនជាស៊ីម៉ង់ណាជាថ្មម៉ាបកាលពីដើមកាលពីក្មេងឃើញរូបស្មានតែថាវាជាស៊ីម៉ង់គាត់ថាជាវិហារធម្មតា
ប៉ុន្តែដល់យើងទៅឃើញផ្ទាល់អញ្ចឹងបានដឹងថាវាមានភាពអស្ចារ្យហើយម៉ាបហ្នឹងគឺឆ្លាក់បាទឆ្លាក់ហើយយើងគិតមើលទៅសតវត្សទី17ឆ្នាំ1630ខ្ញុំគិតថាក៏អត់មានម៉ាស៊ីនឆ្លាក់ជាក្បាច់ជាអីដូចគ្នាដែរមានដូចជាប្រាសាទអង្គរវត្តយើងមានន័យថាប្រើដៃប៉ុន្តែវាមានភាពប្រណិតស្អាតមែនតើណាក្បាច់គោរចនាឯបានទៅឃើញផ្ទាល់គឺបានដឹងហើយហ្នឹងហើយហើយនៅខាងក្នុងបច្ចៈដែលយើងបានចូលទៅនេះគឺរូបភាពនៅខាងក្រៅទេយើងចេញមកវិញហើយព្រោះឯងចូលទៅខាងក្នុងមិញគឺគេអត់ឲ្យថតរូបទេប៉ុន្តែនៅខាងក្នុងហ្នឹងក៏អត់មានអីដែរគ្រាន់តែថាមានភ្នោបាទភ្នោដែររបស់បច្ចៈអតរិយជាមួយនឹងគាត់មួយនឹងភ្នោរបស់ប្រពន្ធទី3របស់គាត់ហ្នឹងប៉ុន្តែគេដាក់នៅខាងក្រោមអត់ឃើញទេប៉ុន្តែថ្ងៃគាត់ប្រាប់ថានៅពេលដែលមានពិធីបុណ្យអីទេខ្ញុំអត់សូវបានចាំដែរបានគេបើកគម្របបាទគេបើកគម្របឲ្យអាចឲ្យយើងឃើញមឈូសនៅខាងក្នុងបានអញ្ចឹងវាមានតែប៉ុណ្្នឹងវាមានតែប៉ុណ្្នឹងវាដូចជាអត់មានអីទេនេះគឺដំណើរដែលយើងធ្វើដំណើរត្រឡប់ទៅវិញហើយហើយសូមបញ្ជាក់បើនិយាយអំពីកាសធាតគឺត្រជាក់បាទត្រជាក់មែនតើអានេះយើងចេញមកខាងក្រៅវិញហើយហើយឡើងឡានអគ្គិសនីហ្នឹងត្រឡប់មកឡានក្រុងវិញហើយតរបាយថ្ងៃចេញមីនីទៅទៅបាយថ្ងៃនៅសន្តាគារណាខ្ញុំអត់បានចំណាំដែរហើយបន្ទាប់ពីហូបចុកបាយថ្ងៃនឹងរួចយើងត្រឡប់ទៅញូដេលីវិញហើយសាយឡើងនឹងរៀនបន្តទៀតលោដល់បិទកម្មវិធីតែម្ដងអានេះគឺជាសន្តាគារដែលមកហូបបាយថ្ងៃគេមានពិធី welcome tea ផឹកតែផឹកអីចឹងហើយឡើងទៅជន់លើសាឡាហូបអរ៉ុប fish masala mouton rogan josh kadai paneer dam aloo mix vegetable dal takka steam rice ចាំមកគេព្រីមណាស់